ខ្យល់កន្ត្រាក់និងរន្ទះត្រឹម2ថ្ងៃបំផ្លាញផ្ទះជិត60ខ្នងរបួសមនុស្ស3នាក់និងងាប់គោ1ក្បាលយ៉ាងហោចណាស់មានមនុស្ស3នាក់បានរងរបួសនិងសត្វគោ1ក្បាលបានងាប់ដោយសាររន្ទះបាញ់ខណៈលំនៅឋានរបស់ប្រជាពលរដ្ឋជិត60ខ្នងបានរងការខូចខាតដោយសារខ្យល់កន្ត្រាក់នាដើមរដូវវស្សាឆ្នាំនេះដែលកើតឡើងត្រឹមរយៈពេល2ថ្ងៃជាប់គ្នាដែលប៉ះទង្គិចទៅលើស្រុកចំនួន4ក្នុងខេត្តបាត់ដំបងយោងតាមសេចក្តីរាយការណ៍នានាបានឲ្យដឹងថាភ្លៀងដែលបានលាយឡំដោយខ្យល់កន្ត្រាក់និងផ្គររន្ទះយ៉ាងខ្លាំងក្លាផងបានកើតឡើងជាបន្តប៉ះទៅលើបណ្ដាស្រុកមួយចំនួននៅក្នុងខេត្តបាត់ដំបងនាដើមរដូវវស្សានាឆ្នាំនេះរហូតបង្កឲ្យមានមនុស្សរបួសសត្វពាហនៈបានងាប់និងខូចខាតផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងហើយថែមទាំងប៉ះពាល់ដល់ដំណាំកសិកម្មមួយចំនួនផងដែររបាយការណ៍បឋមរបស់អាជ្ញាធរមូលដ្ឋានបានឲ្យដឹងថានៅរសៀលថ្ងៃទី5ខែឧសភាភ្លៀងខ្យល់កន្ត្រាក់និងផ្គររន្ទះបានវាយប្រហារទៅលើស្រុកចំនួន3ក្នុងខេត្តបាត់ដំបងមួយស្រុកសំពៅលូនខ្យល់កន្ត្រាក់បានវាយប្រហារទៅលើភូមិមួយចំនួនក្នុងឃុំតាស្ដាបណ្ដាលឲ្យខូចខាតលំនៅឋានចំនួន4ខ្នងក្នុងនោះបានប៉ះពាល់សាលារៀនមួយខ្នងផងដែរនិងខូចខាតដំណាំកសិកម្មមួយចំនួនតាមទៀត2ស្រុកកំរៀងខ្យល់កន្ត្រាក់បានវាយប្រហារទៅលើភូមិមួយចំនួនបណ្ដាលឲ្យខូចខាតលំនៅឋានប្រជាពលរដ្ឋអស់ប្រមាណ41ខ្នងក្នុងនោះខូចខាតទាំងស្រុងអស់11ខ្នងតែពុំមានគ្រោះថ្នាក់ដល់មនុស្សឬសត្វទេ3ស្រុកកោះក្រឡបើតាមសេចក្តីរាយការណ៍បឋមដដែលខ្យល់កន្ត្រាក់បានវាយប្រហារធ្វើឲ្យខូចខាតលំនៅឋានប្រជាពលរដ្ឋអស់ចំនួន11ខ្នងក្នុងនោះខូចខាតទាំងស្រុងចំនួន3ខ្នងតែក៏ពុំមានគ្រោះថ្នាក់ដល់មនុស្សឬសត្វដែរដោយឡែកសម្រាប់នៅរសៀលថ្ងៃទី6ខែឧសភាវិញបើតាមសេចក្តីរាយការណ៍បឋមពីអាជ្ញាធរមូលដ្ឋានដែរបានឲ្យដឹងថាភ្លៀងលេឡំជាមួយនឹងខ្យល់កន្ត្រាក់បន្តទៅដោយផ្គររន្ទះយ៉ាងខ្លាំងក្លាផងបានប៉ះទង្គិចទៅលើស្រុកចំនួន2គឺស្រុករតនមណ្ឌលនិងស្រុកសំពើលូនដដែលទៀតបើតាមសេចក្តីរាយការណ៍បាតុភូតធម្មជាតិដែលបានកើតឡើងនៅថ្ងៃទី2នេះនៅស្រុកសំពើលូនហាក់ធ្ងន់ធ្ងរជាងលើកទី1ព្រោះមានមនុស្សរហូតដល់3នាក់រងរបួសនៅស្រុករតនមណ្ឌលមានងាប់សត្វគោ1ក្បាលដោយសាររន្ទះបាញ់ប្រភពពីមន្ត្រីស្រុកសំពើលូនបានឲ្យដឹងថាភ្លៀងហាក់មិនសូវខ្លាំងប៉ុន្មានទេតែបានបង្កឲ្យមានខ្យល់បោកបក់និងផ្គររន្ទះបាញ់គួរឲ្យខ្លាចដែលធ្វើឲ្យកម្មករបេះផ្លែស្វាយចំនួន3នាក់រងរបួសជនរងគ្រោះទាំង3នាក់រួមមានមួយឈ្មោះហាច់ធីភេទស្រីអាយុ16ឆ្នាំពីកុមារីឈ្មោះព្រំគិមមើយអាយុ8ឆ្នាំនិង3ឈ្មោះលុចស្រីពៅស្រីអាយុ48ឆ្នាំជនរងគ្រោះរស់នៅឃុំតាស្ដាស្រុកសំពើលូនមន្ត្រីដដាលបានបញ្ជាក់ថាជនរងគ្រោះទាំង3នាក់ត្រូវរន្ទះបាញ់ឲ្យរងរបួសពេលពួកគាត់កំពុងបេះផ្លែស្វាយនៅក្នុងចំការមួយកន្លែងនៅក្នុងមូលដ្ឋានរបស់គាត់បើតាមប្រភពដដាលបានបញ្ជាក់ថាក្រៅពីរន្ទះបាញ់មនុស្ស3នាក់ពុំមានខូចខាតលំនៅឋានឬប៉ះពាល់ផលដំណាំទេដោយឡែកនៅស្រុករតនមណ្ឌលឯនោះវិញមកតាមសេចក្តីរាយការណ៍បានដឹងថាភ្លៀងដែលនាំមកជាមួយនៅខ្យល់កន្ត្រាក់និងកោរន្ទះផងបានប៉ះទង្គិចទៅលើភូមិមួយចំនួននៅក្នុងភូមិផ្លូវមាសខ្យល់កន្ត្រាក់បានវាយបំផ្លាញលំនៅឋានរបស់ពលរដ្ឋអស់ត្រឹមចំនួន3ខ្នងតែរន្ទះបានបាញ់សម្លាប់សត្វគោរបស់អ្នកភូមិមួយក្បាលប៉ុន្តែពុំមានបង្កគ្រោះថ្នាក់ដល់មនុស្សឬផលដំណាំទេនេះបើតាមរបាយការណ៍បឋមរបស់អាជ្ញាធរមូលដ្ឋានយោងលើរបាយការណ៍ជាបន្តដែលអាជ្ញាធរបានរាយការណ៍អំពីគ្រោះធម្មជាតិដើមរដូវវស្សាឆ្នាំនេះដែលបានកើតឡើងរយៈពេល2ថ្ងៃជាប់គ្នាថ្ងៃទី5ទី6និងទី5ឆ្នាំ2024បានប៉ះទង្គិចទៅលើស្រុកចំនួន4ខាងលើនេះបានធ្វើឲ្យខូចខាតផ្ទះសម្បែងរបស់ប្រជាពលរដ្ឋសរុបជិត60ខ្នងក្នុងនោះខូចខាតទាំងស្រុងចំនួន14ខ្នងរបួសមនុស្សចំនួន3នាក់ងាប់សត្វគោ1ក្បាលនិងខូចខាតផលដំណាំមួយចំនួនប៉ុន្តែយ៉ាងណាពេលនេះមន្ត្រីជំនាញនិងអាជ្ញាធរមូលដ្ឋានរួមទាំងមន្ត្រីសាខាកាកបាទក្រហមខេត្តបាននឹងកំពុងចុះពិនិត្យជាក់ស្ដែងដើម្បីជួយសង្គ្រោះជាបឋមហើយវ៉ាហ្វា178វិធីការកំសាន្តដ៏បំផុតប្រចាំតំបន់អាស៊ី
មានហ្គេមជាង500ជម្រើសផ្សេងគ្នាក្នុងកិច្ចនៃតែមួយក្រុមតែមួយដុល្លារប៉ុណ្ណោះកំសាន្តបាន24ម៉ោងគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាក់រង្វាន់ប្រចាំថ្ងៃដល់688ដុល្លារបើសងវិញប្រចាំថ្ងៃគ្មានដែនកំណត់ 0.5% ទទួលបានបន្ទុកដូររង្វាន់ជាច្រើនសិទ្ធិធំអ្វីទាំងនេះបាជូត FAFA 178ប៉ុណ្ណោះ FAFA 178